នេះគឺជាឡាន Pickup Ram Rampage ឆ្នាំ2024ដែលជា model ថ្មីសម្រាប់ទីផ្សារអាមេរិកខាងជើងហើយវាមានតម្លៃចាប់ពីខ្ទង់ $50,000 វាគឺជា model ដំបូងបង្អស់របស់ក្រុមហ៊ុន Ram ដែលត្រូវបាន design និងអភិវឌ្ឍឡើងនៅតំបន់អាមេរិកឡាទីន Pickup ខ្នាតកណ្ដាលរបស់អាមេរិកមួយនេះផ្ដល់ជម្រើសចំនួន2ប្រភេទគឺទី1ម៉ាស៊ីនសាងចំណុះ 2.0 លីត្រ Turbo ទំហំ4ស៊ីឡាំងដូចទៅនឹងឡាន Jeep Wrangler មានកម្លាំង 298 សេះនិងកម្លាំងរមួល 400 Newton Meter អាចរត់ពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល 6.9 វិនាទីហើយមានល្បឿន Top Speed 220 គីឡូម៉ែត្រក្នុង1ម៉ោងទី2ម៉ាស៊ីនម៉ាស៊ូតចំណុះ 2.0 លីត្រ Turbo ទំហំ4ស៊ីឡាំងមានកម្លាំង 170 សេះនិងកម្លាំងរមួល 380 Newton Meter អាចរត់ពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល 10.9 វិនាទីហើយមានល្បឿន Top Speed 186 គីឡូម៉ែត្រក្នុង1ម៉ោងម៉ាស៊ីនទាំងពីរជម្រើសខាងលើដំណើរការដោយប្រព័ន្ធបើកបរពង2និងប្រើលេខអូតូ9វគ្គដូចគ្នាវាអាចដឹកបានទម្ងន់750គីឡូក្រាមសម្រាប់ប្រភេទប្រើសាំងនិងអាចដឹកបានទម្ងន់ដល់1តោនសម្រាប់ប្រភេទប្រើម៉ាស៊ូត Pickup Ram Rampage ឆ្នាំ2024ប្រើគ្រឿងឆ្អឹងប្រភេទ Small Wide Unibody Architecture ហើយវាប្រើប្រព័ន្ធបូមមុខប្រភេទ MacPherson Strut និងបូមក្រោយប្រភេទ Multi-Link Suspension ដែលត្រូវបានរៀបចំដើម្បីផ្តល់ឲ្យនៅកម្រិតផាសុកភាពខ្ពស់បាទនិយាយពីរូបរាងវិញឡាន Ram Rampage ឆ្នាំ2024មានការ Design ស្អាតនិងសមសួនជាមួយនឹងការបំពាក់ចង្កៀងមុខនិងអំពូលបំភ្លឺពេលថ្ងៃ LED បែបទាន់សម័យព្រមទាំងបដាមុខធំពណ៌ខ្មៅហើយក៏មានអំពូលកាត់ up LED ផងដែរចំណែកឯផ្នែកចង្កៀងវិញវាមានជម្រើសយ៉ាងកង់ទំហំចាប់ពី17អ៊ីងដល់19អ៊ីងអាស្រ័យលើ option ព្រមទាំងទូខ្លួនបែប half nine ខណៈផ្នែកខាងក្រោយក៏មានបំពាក់ stop LED ដែលបង្កប់រូបទង់ជាតិសហរដ្ឋអាមេរិកទៀតផង Pickup នេះមានប្រវែងទូខ្លួន5ម៉ែត្រទទឹង 1.8 ម៉ែត្រកម្ពស់ 1.7 ម៉ែត្រនិងកម្លាតពីកង់មុខទៅកង់ក្រោយ 2.9 ម៉ែត្របើប្រៀបធៀបជាមួយ Pickup Ford Maverick គឺវាខ្លីជាង44មីលីម៉ែត្រនិងខ្លីជាង Pickup Ford Ranger ដល់ទៅ342មីលីម៉ែត្រឯណោះចូលទៅមើលផ្នែកខាងក្នុងវិញវារៀបចំបានស្អាតនិងទំនើបហើយក៏មានសភាពធំទូលាយដែរជាមួយនឹងការបំពាក់កុងទ័រ Digital ទំហំ 10.3 អ៊ីងនិងអេក្រង់កំសាន្ត Touch Screen ទំហំ 12.3 អ៊ីងអាចភ្ជាប់មុខងារ Apple CarPlay និង Android Auto ដោយមិនចាំបាច់ប្រើខ្សែប្រព័ន្ធម៉ាស៊ីនត្រជាក់ពីរដំបន់កន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែរន្ធ USB សរុប6ពុកស្បែកនិងដៃចង្កូតស្រោបស្បែកប្រព័ន្ធភ្លើងបំភ្លឺក្នុង Cabin Ambient Lighting និង Speaker Harman Kardon 10គ្រាប់ជាដើមបាទនិយាយពីប្រព័ន្ធសុវត្ថិភាពនិងជំនួយការបោះបោវិញ Lan Ram Rampage ឆ្នាំ2024មានបំពាក់ពូលសុវត្ថិភាពចំនួន7គ្រាប់ព្រមទាំងប្រព័ន្ធកំណត់ល្បឿនថេរតាមយានយន្តខាងមុខប្រព័ន្ធផ្ដល់សញ្ញាពេលមានឧបសគ្គនៅផ្នែកចំហៀងនិងប្រព័ន្ធហ្វ្រាំងម៉ូទ័រអូតូជាដើមអញ្ចឹងតើបងប្អូនយល់យ៉ាងណាដែរចំពោះ Pickup មួយនេះជួយ Comment នៅខាងក្រោមផងហើយ Complete ចុច Share វីដេអូនេះនិង Follow Page ម្នាក់មួយផងអរគុណ